ព្រមត្រួតទេសកិច្ចជនជាតិទីក្រុងជាបន្តទៅទីនេះសំគ្រប់បញ្ជូនតាមបន្ទូសនាព័ត៌មានរបស់ទ្រុតទូចកម្ពុជាជំនុំនេះយកខ្ញុំសូមជូនមេតិការព្រមសំខាន់ក្នុងថ្ងៃនេះប្រកាសណាព្រះមហាក្សត្រសពប្រជាទេយប្រុសប្រជាទានពដល់កូនប្រុសស្រីរបស់លោកបណ្ឌិតប៉ុលប៉ុនហេងសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែនដែលត្រូវទៅបន្តកាសសាថ្នាក់ក្រោយដំសសានៅប្រទេស ដែលត្រូវទៅបន្តកាសសាថ្នាក់ក្រោយដំសសានៅប្រទេសអូស្ត្រាលីចូលជួបសំណួរកាគូសំជាបន្តទៅទីនេះសូមអញ្ជើញតាមអធិស្នាព័ត៌មានមិជ្ឈបន្តបន្តដូចតទៅព្រះករណាជាអម្ចាស់ជនិតត្បូងបានបាសបាច់ព្រះបរមនាថព្រះមក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដល់ខ្ពង់ខ្ពស់ព្រះអង្គបានសពព្រះរតីប្រុសប្រជាទានលោកបណ្ឌិតប៉ុលប៊ុនហេងអតីតអ្នកដំណើររាជមណ្ឌលសិមរៀប នៃជាទីប្រសាកិត្តិយសអមព្រះរាជខុទ្ទកាល័យព្រះករណាព្រះមហាវរក្សត្រព្រះរាជបិតាជាខ្មែរអញ្ជើញដឹកនាំកូនប្រុសនាមកែបិនសូរស្មីនិងកូនប្រសានាមចិនគុនធាវីត្រូវជាគូស្វាមីភរិយាថ្មីព្រមទាំងក្រុមគ្រួសារអញ្ជើញចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រាសាទខេមរិនព្រះបរមរាជវាំង វេលាម៉ោង13:30ព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2013ដើម្បីសូមការប្រោះប្រជាទានពរជ័យស្រីមង្គលពីអង្គប្រកាសណាព្រះមហាក្សត្រកើតមានដល់កូននៅកូនប្រសាររបស់លោកបណ្ឌិតប៉ុលប៊ុនហេងបន្ទាប់ពីបារៀបចំពិធីអវិហៈវិវិហៈមង្គលជាគូស្រករថ្មីតាមប្រពៃណីជាតិនៅថ្ងៃទី8ខែធ្នូឆ្នាំ2013នៅរាជធានីភ្នំពេញ ក្នុងឱកាសដ៏ប្រសើរនោះលោកបណ្ឌិតប៉ុលប៊ុនហេងព្រមទាំងក្រុមគ្រួសារបានថ្វាយកន្ត្រកផ្កានិងកម្រងផ្កាភួងម៉ាល័យដល់ស្រស់ស្អាតជានិមិត្តរូបនៃសិរីសួស្តីព្រះបរមសុខប្រជាបសាជនយូថ្វាយព្រះករណាជាអម្ចាស់ជនិតត្បូងព្រះមក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដល់ខ្ពង់ខ្ពស់ព្រមទាំងមានដង្វាយជាផ្លែឈើស្រស់ថ្វាយព្រះអង្គដោយគោរពទៅតាមប្រពៃណីទំនៀមទម្លាប់ដ៏រុងរឿងរបស់ប្រជាជាតិខ្មែរ នៅកាសដ៏វិសេសវិសាលនោះដែរព្រះករណាជាអម្ចាស់ជួយដំបងជាទីសក្ការៈដល់ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរតីប្រុសប្រជាទាននៃការស្វាគមន៍យរតៈស្និទ្ធស្នាលចំពោះលោកបណ្ឌិតប៉ុលប៊ុនហេងព្រមទាំងក្រុមគ្រួសារពិសេសព្រះអង្គមានព្រះរតីបេតិសមណកៃលែងសូមចូលរួមអបអរសាទរចំពោះក្មួយប្រុសក្មួយស្រីរបស់ព្រះអង្គត្រូវបានរៀបចំពិធីអវិហៈវិវិហៈមង្គលប្រកបដោយជោគជ័យស្របតាមប្រពៃណីដែលល្អតាមការរបស់ជាតិ ហើយព្រះអង្គមានកិត្តិយសបានប្រោសប្រជាធិបតេយ្យនៅក្នុងថ្ងៃដ៏មង្គលនេះផងដែរព្រះករណាជាអម្ចាស់ជួយដំបូងព្រះមក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរតីប្រោសប្រជាធិបតេយ្យនៅការសម្ដែងសម្ដាលក្នុងព្រះរតីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅថែមទៀតចំពោះលោកបណ្ឌិតប៉ុលប៊ុនហេងព្រមទាំងក្រុមគ្រួសារដែលបានខិតខំប្រឹងប្រែងយ៉ាងសកម្មក្នុងការបំពេញភារកិច្ចចូលរួមចំណែក ក្នុងការបម្រើប្រជាជាតិជាតិហត់ក្នុងឱកាសដ៏នឹកគិតត្រឹកនោះព្រះករណាជាអម្ចាស់ជួយដំបងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសពព្រះរតីប្រុសប្រជាទាននៅពរជ័យស្រីមង្គលជាមួយនឹងផ្កាស្លានិងគួចំណងដៃក្មួយប្រុសក្មួយស្រីរបស់ព្រះអង្គដើម្បីគូស្រករថ្មីនេះមានសេចក្តីសុខសុភមង្គលនិងបានរួមរស់ជាមួយគ្នាឋានសាគ្នាលុះដល់គ្រាអវសាន ព្រះករណាជាអម្ចាស់ជួយដំបងព្រះមក្សត្រនៃព្រះរាជកម្ពុជាព្រះអង្គបានសពព្រះរតីប្រុសប្រជាទាននៅវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃចំពោះក្មួយប្រុសក្មួយស្រីរបស់ព្រះអង្គទទួលបានផ្ទាល់ប្រាក់និងខាសប្រាក់លម្អដោយក្បូរក្បាច់ចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរប្រុសប្រជាទានជាចំណងដៃដ៏គូស្រករថ្មីនេះបានប្រកបតែសេចក្តីសុខត្រជាក់ត្រជុំចម្រុងចម្រើនក្នុងជីវភាពជាតារាតទៅ លោកបណ្ឌិតប៉ុលប៊ុនហេងសូមថ្លែងអំណរប្រជាជនជាដៃកម្មការ
ព្រះរាជសកលភាពដល់អបរបោព្រះកាយពលមមួននិងមានប្រជញ្ញយន្តយូជារិយប្រវសាដើម្បីគង់ប្រថាប់នៅជំលប់ដល់ត្រជាដល់កូនចៅរបស់ព្រះអង្គជាតារាតរិងតេហេតុខ្នោកាសដល់ប្រសនុដែរព្រះករណាជាអមចាស់ជិតបងព្រះមក្សត្រនៃព្រះរាជកពុជាជាទីសក្ការៈដល់ក្នុងពុទ្ធសូមព្រះអង្គបានប្រកបតែព្រះបរមសុខគ្រប់ប្រការព្រះរាជសុខភាពដល់អបរបោព្រះកាយពលមមួននិងមានប្រជញ្ញយន្តយូជារិយប្រវសាដើម្បីគង់ប្រថាប់នៅជំលប់ដល់ត្រជាដល់កូនចៅ